Tony on the beat. Màu ngày nay ở miền Slui nhẹ nhảy trở nè ơi. Màu nó màu chỉ lẹ cả nạ. Lẹ cả nạ ấy. Chô chật nhẹ mà cho bậc rau. Chô chật nhẹ. Chiếng ở miền hoa mùi chô chật bậc nhẹ. Ở miền hoa mùi. Ok, let's go. Tony on the beat. Yeah, I'm just still me. It's probably me. Yeah, I'm just still me. It's probably me. Chúng nơi tay chí nhộng, bàn tay mình đôi mụn. Họ chưa mất chất hơn, đời nhà bàn chất. Chẳng biết nào đón tầm nó tập liêm cầm phung để rẻ mỏ. Sắp để lại cầm phung để phê rơ rơ cầm lại chứ đó. Chẳng ta mất với việc còn chưa được được thoam rây thoam mà chi. Đẹp là bàn chanh tờ hay nơi chung năm ấy tiết. Thuật phế để nẻ mình nơi chẳng tay tờ say thật. Hãy nhé cho thịt chéo nhầm rắp thật lét chào. Cầm cơ tạc chất quyền nhé được chấm mình nai thử đây bàn. Dạng đi có bá dạng luôn có bá này never say no. You want me be back, I tell you no no. You want me get back, right now I'm
អូយអត់ទេណាបងប្អូនខ្ញុំលើកក្រោយសុំបាក់បើជើងផ្សេងព្រោះមិនធ្លុះចូលទេជុំបើយើងអត់ចេះ control វាអាចនឹងអឺបីដែរតែកុំភ័យបាត់ចឹងចឹងនឹងមានទេតែឥឡូវចុះមកអមនៅស្រែកលោកងមកណាស់ហើយវាយតែជាភាហើយ Let's go បាត់ផ្សេងសិនRobot khyom ta ko yet rong lang ye ye robot khyom ta ko yet rong lang khyom sa kai jam sa ba hai vai ka sa jam ni ta ko yin da dai la bong hai pi ta chat ha chi hands up hands up ta sa ba hands up hands up that one twice hands up hands up you never say bye but hands up and what you gonna do now all about the jump that jump the bomb bomb you been up up on my good man track a jump jump then the baby you keep it you get it wrong so bring my little mommy so that bomb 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 all about the jump like jump the bomb bomb you been up up on my good man track a jump jump then the baby you keep it you get it wrong so bring my little mommy so that bomb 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 មីងជារៀងឡាច់ច្បោតច្បោតច្បោតកវលណាជួយផ្ញើឲ្យផងកលៃនេះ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 យទៅអត់ទេគ្នាខ្ញុំមកតឋានឡើងរំច្បោតបាត់យាយថាសំណុំពរនេះចេះជៀងឲ្យអត់ខ្ញុំអត់ចេះផងជៀងណាបាត់អីបងនេះខាងនេះគេមានសេវាមកធំតិចយើងមានសេវានិយាយព្រាមញ៉ាបងចង់បាត់អីដែរមួយមួយហ្នឹងដល់អត់រមអើយវត្តមសាយតៃលើហ្នឹងមួយមួយឥឡូវបាត់អីមកបីឆ្កែចូលរមមួយមួយវត្តយកណាំបាច់មេះជើងយកមួយណាអឥឡូវចេះឥឡូវចេះបងមិនដឹងអត់ឧទាហរណ៍នៅនឹងចុះចុះសរសេរទៅមួយមួយនៅនឹងនៅនឹងណាអត់ណអេកូអេកូទេចចនៅលើណហ่า
ចាក់បត់អីចាក់បត់អីព្រោះថាឆ្នាំនឹងចាក់លើចេះអត់ឥឡូវសាកជិះទៅមើលចាក់បត់អីឯសាវិល័យឯសាវិល័យអីសាវិល័យយោយោអីសាវិល័យយោយោឥឡូវចេះខ្ញុំដាក់បត់បីឆាយចូលរំសិនយើងទៅឡើងបងមិនបានដល់ចុះមកចឹងក៏ដល់ចុះមកចុះមកចុះមកថាចែអ្នកឲ្យចុះចែភៀអ្នកហៅមកមកមកអីមកមកមកឈរមុខនេះឈរនេះតានេះរំមកហាមតឡើងលើឆាកបានឯងឲ្យរំទៅអូហមសិនណាអីហមសិនហើយយើងជួយហមសិនណាហមសិនមិនកូនឥឡូវមកឥឡូវម៉ែសួរសិនហមសិនហ្នឹងម៉េចអូហ្នឹងមកជួគេតម្រៀបឲ្យមកជួឲ្យស្អាតឲ្យគេញ៉េប្រាប់មកមកបើយើងអត់មានមកជួអញ្ចឹងទៅក៏ពិបាកញ៉ាចេះច្រលោះទៀតតោះចាក់បត់អីចាក់បត់អីខ្ញុំរំបាច់ហ្នឹងអីសាវិល័យគេយោយោសុំម៉ាត់សិនណាបងសុំបញ្ជាស្រីអង្យូតិចអីសាវិល័យយោយោសាវិល័យអងអើយចាក់បត់អីបងប្អូនត្រូវចាំឆ្នាំនឹងខ្ញុំលក់លីហាមិនដែលព្រោះថាឆ្នាំនឹងโอเคจักเพลงข้างมุกยิงรวม1 2 10Sorry, like you're wrong. Sorry, like you're wrong.
លកុំភ័យអស់សាវិល័យយើងចូលរួមអើអើសាវិល័យយោយោសាវិល័យអើអើយ៉ាសាវិល័យយោយោសាវិល័យអស់សាវិល័យកុំភ័យអស់សាវិល័យយើងចូលរួមអើបីចូលរួមចាសូមសំឡេងហើយខ្លាំងមួយមកបាទសូមសួរសិនបយូសើមិនបបិតមេក្រូខ្ញុំហាបយូសើមិនបបិតមេក្រូខ្ញុំជៀងបយូសើអត់បានបិតទេអ្នកកាន់មិនសើទៅអ្នកបិតហ្នឹងហើយអ្នកអត់មែនមិនបានបិតទៅអីមិនបានបិតអត់អត់ដឹងទេហ៎អរគុណបាទមិនមានចាក់ CD ជៀងទេណាជ្រាបប្រើសម្លេងផ្ទាល់ជៀងដល់អញ្ចឹងមិនអរគុណសម្ញទទួលការសិនបាទសូមសម្លេងជិតពេជ្រសភាជាថ្មីម្ដងទៀតបាទអូហូក៏ក្រើកក៏ក្រើកឆាកបាទតន្ត្រីខារបាសម្រាប់ថ្ងៃនេះទទួលតែម្ដងបាទមានទាំងបងប្អូនក៏បានរកក្បាររីមករួមអមទៀតបាទសតាហ្វេនណាមិនធម្មតាជំរាបសួរបាទជំរាបសួរជំរាបសួរអរគុណច្រើនមានដែរថាមកម្ដងណាមិនក៏ក្រើកឆាកឯងបាទឥឡូវមិនធ្វើលើឆាក់ទេនៅខាងក្រុមឆាក់ទេថ្ងៃនេះអូបាទមកគ្នាផៃមកគ្នាផៃអឺអឺណាណាណាលេងមកហើយលេងអរគុណច្រើនបាទកញ្ញាពេជ្រសភាឃើញថាអឺមិញហ្នឹងរំខ្លាំងមែនតើដល់តែជ្រុះកវលជ្រុះអីផងអត់ជ្រុះទេទូទៅកវលហ្នឹងវាលងខ្ចៅបងលងខ្ចៅវាចានិយាយទូទៅខ្ញុំអត់សូវចេះរំទេបើតែក៏វាជ្រុះខ្លួនវាចឹងហ្មងបងអូមិនសូវចេះរំប៉ុណ្ណឹងហើយចាចេះរំពីណាមកបាទប៉ុណ្ណឹងមានមួយគេ10នាក់ទៅវាឃើញតែនងគេដែរតែបើអត់ចេះទេនិយាយថាមិញហ្នឹងដូចលឺសូមានរំស៊ីនរំមិនស៊ីនមិនហ្នឹងបាទអូរំស៊ីនរំបាច់បាទក្មេងៗគ្នាដើរមកតើយើងរំស៊ីននេះយើងរំស៊ីនខ្ញុំអត់យល់ដែរនេះពុកឆ្ងល់មកឥឡូវសុំ dancer ម្នាក់មករំស៊ីននឹងរំមិនបាទសុំមួយណាក៏បានដែរបាទអរគុណតាសុំបង្ហាញរំស៊ីនតាចាំអត់ដឹងរំបាច់បណ្ដោយមករំស៊ីនតារំស៊ីនអោមកមុខទីមកអត់ទេតើតមើល sample នេះពីក្មេងៗសិនពួកយើងអត់ដឹងផងអោខាងក្រុមរំស៊ីនឯមើលទីមើលរំស៊ីននឹងធ្វើមិនមួយទី3រំស៊ីនកូនណាតាមើលដាក់ទីមើលមើលខ្សែកងខ្សែដាក់មកហោះមកអត់ដឹងផងឥឡូវនេះកញ្ញាពេជ្រសភាខ្ញុំបាទរំឲ្យមើលរំស៊ីនគេរំតាមខ្ញុំចាំមើលណាចាំមើលអត់ទេញ៉ឲ្យពីអ្នកមើលចាំរំតាមខ្ញុំណាអោរំស៊ីនរំស៊ីនគេខ្ចប់មែនបងរំស៊ីនចាបាទឥឡូវសាសាលោករំស៊ីនមករំស៊ីនណាអោមួយបីរំស៊ីនអេតើអូនឯងបរៀនគាត់វិញអោមួយទៀតបរៀនវិញរំអត់ស៊ីនហ្នឹងហើយណាឲ្យគាត់ធ្វើកាយវិការអូខេតោះសុំ dancer បើតោះមកខណៈអាយ៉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 ាអូមានអ្នកជំនាញមានអ្នកជំនាញចាំថាគាត់តោះ dancer បើពេជ្រសភាមិនធម្មតាឯងរំវិញរំអត់ស៊ីនរំអត់ស៊ីនតោះមានរំបើគាត់រំសិនហ៎នឹងអត់ស៊ីនតោះសាឡបងសាឡបងទៅបាទសាឡបងតោះមួយទី3អេអានេះអត់ស៊ីនបាត់លុយអូខេបើធីមនេះអញមិនស្គាល់ផងហើយរំមិនម៉េចត្រូវតោះត្រូវតែដល់ជំនាន់ទី1បាទចាំមកថាខ្លាំងអត់មានពីណាមួយត្រូវអាស្អីលើឆាកុំកើតស្អីលើឆាកឲ្យរំចាំមើលរត់ចោលខ្ញុំអស់នោះអបតារំធម្មតាដឹងតែចេញហ្មងបើតាបើឲ្យទៅអីឈូឆាអីហ្នឹងអត់រំសោះហ្នឹងឲ្យមកសោ70ហ្នឹងក៏លេងរំណាឈប់រំឲ្យបងជុំទៅបងជាស្រែបងមិនរំឯណាបងមិនចឹងបងរំហ្នឹងមិនបាច់ខ្ញុំមានខ្ញុំដូចឆេកមែនបងបាទត្រឹមត្រូវព្រោះថារយៈនេះគឺល្បី dancer របស់ពេជ្រសភាគឺមានតម្លៃខ្ពស់មែនទេបាទនៅពេលដែលបោះក្នុង Facebook បាទឥឡូវសុំចំណាប់អារម្មណ៍ dancer មួយរូបនៅពេលដែលល្បីអញ្ចឹងមានអារម្មណ៍អីបងស្រីតើដូចជាអ្នក dancer ប្រចាំឯងនៅខ្សែឡើងមកនេះមួយម្នាក់ទៅមកទីមកទីមកខ្សែឡើងមកនៅគឺមេខ្លោងចាំពីក្នុងក្រុមរបស់យើងខ្ញុំបាទអរគុណតាមានអារម្មណ៍មិនដែរនៅពេលដែលខ្លួនខ្លួនជា dancer របស់ក្រុមពេជ្រសភាបាទអញ្ចឹងមិននិយាយបាទនិយាយអ្នកណាមកទៅបាន1 2 3
អ្នកណាមុនក៏បានលោកបច្ចាយអូយអូយថប់ដើមទ្រូងថប់ដើមទ្រូងតាមអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលខ្លាយខ្លួនជា dancer របស់ក្រុមពេជ្រសភាមានអារម្មណ៍ថាសុបាយហើយបានធ្វើការមួយគាត់ឈប់ហើយបានសុបាយធ្វើការមួយគាត់តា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 ចេញចេញតាទៀតមូលហេតុដែលសុបាយគឺទទួលបានប្រាក់កម្រៃខ្ពស់តាទី1អូខេទទួលស្គាល់តបទៀតគឺមានconcert ច្រើនមកទៀតបន្តចាឥឡូវលក្ខណៈពិសេសបើបងភីអីគេបានយើងធ្វើយើងចង់រួមទៀតទៅរួមតែខ្លួនជាមួយនឹងសម្លៀកបំពាក់បានហើយហើយទទួលលុយយកមកវិញដោយគ្មានចំណាយយោនិយាយមកដូចអ្នករៀនណាក៏ថាឲ្យគេខ្លីទៅបងគឺញ៉ាំស្រួលដេកស្រួលហូបលើគាត់ដេកលើគាត់អូដេកលើគាត់ចាហើយដល់ពេលលឺសូដេកមកញ៉ាំលើគាត់ដេកលើគាត់ដូចចង់ខ្លាចជា dancer ដែរនេះបានទេបានគ្នាពេលពីបានទេប្រហែលខ្ញុំបានទេបាទបងតុងធុងអអធិស្ឋានបងដោយសារតាបងអត់អាចធ្វើជា dancer របស់គាត់បានទេដោយសារតាបងមានមៀតខុសប្រក្តីទោះបីជាបងមៀតខុសប្រក្តីប៉ុន្តែបងអាចរាំបានតើប្អូនគិតយ៉ាងម៉េចប្អូនគិតមើលបងបងខ្ញុំសូមកាត់បងវិញសូមឲ្យបងរួមតាម dancer របស់យើងបើសិនជាបងរួមបានបងអាចចូលក្នុងកម្មក្រុមរួមរបស់ពេជ្រសោភាបានដល់សូមអរគុណចាពីរនាក់ហ្នឹងពីរនាក់ហ្នឹងគឺជា leader នៅក្នុងក្រុមរបស់ SP ការសម្រាប់ចិត្តអីគឺគាត់ជាអ្នកមើលបើថាចាបបងភាកុំតែបើថាទៅគេដាច់យកច្រើនពេកខាងនេះគេអ្នកសម្រាប់អត់ឲ្យយកមកឥឡូវចេញមកក្បាច់អីបងមកទឹកខ្ញុំជិះតែ5ថ្ងៃឯងបើមករំទៅតាមប៉ុស្តិ៍អញ្ចឹងគឺម្នាក់បាក់30ពេលបងណាទៅខែ70រៀលចាអញ្ចឹងគឺស្រួលមែនតើលក្ខណៈតាមកបាទេបងឯងធ្វើបានស្រួលទេបងខ្ញុំមិនជឿថាសមត្ថភាពខ្ញុំមកមកទីកងអត់ទេចុះទៅមកទីរំតោះចាំមកបងប្អូនចង់មើលគាត់វិញអត់ Very easyតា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 ធ្វើឡើងទៀតមើលទៅឡើងទៀតឡើងទៀតអត់ឡើងមើលសិនអត់ទេឡើងទៀតឡើងបាអូខេដូរដើមចឹងគោទៅម្ដងមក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 បាញ់បាញ់មកលុយរំប៉ុណ្ណឹងប៉ុណ្ណឹងអូប៉ុណ្ណឹងអីមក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 ពីណាមកថយក្រោយបងសុំថយក្រោយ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 បងមិននឹងថយក្រោយអូតាតាបាញ់មកអូយកមកអត់ទេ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 អានៅអានៅទីងទីងចូលតើមានមានក្បាច់អីពិសេសទេអូប៉ុណ្ណឹងប៉ុណ្ណឹងតោះពីរក្បាច់នេះខ្ញុំស៊ីភុយតោះហើយចាំមើលគាត់វិញហ៎បាញ់យេយេយេអាយស៊ីអាយស៊ីវ៉ាវបបតោះគ្នាជឿតាខ្ញុំរំបានអត់ជឿអត់បើជឿហូមួយទៅរួចអត់យាយសិនយាយសិនបាទនេះគេមនុស្សមកមួយទេឯមើលប៉ុណ្ណឹងអាឡាញ់យាយត្រង់រួចអត់យាយមកគេមានអ្នកស្រែចឹងហ្នឹងឯមើលកញ្ញាពេជ្រសភាស្ដាប់ប៉ុណ្ណឹងខ្ញុំរំបានទេខ្ញុំមិនខ្ចីរំចាលោកបច្ចាអើយដល់រំកើតលោកអូចាចេះនៅក្នុងធីមហ្នឹងគឺទាំងអស់ទាំង4អ្នកហ្នឹងគឺតប្រមាណអ្នកដែលមើលមកហ្នឹងគឺសត្វអន់ទេអូសត្វអន់នេះណាអត់នេះអត់តន់ខ្លាំងទេសុំជើងខ្លាំងមកមកសុំជើងខ្លាំងជើងខ្លាំងទៀតបាញ់អស់មកពីវេទិកាបងប្អូនមានអ្នកខ្លួនទេបើបាញ់អស់មកក្រុមរដ្ឋសភាផងមកបាញ់មកមកគុណមកមកគុណមកមកប្រមាមកទៅមកតោះទៅចាត់មេកាត់លុយຕ້ອງនៅហ្នឹងសិនអត់កាត់សោះវាថែមលុយតោះមានអីចាំធ្វើអីក៏បានដែរចាំតទៀតទៅធ្វើអីក៏បានដែរស្ដាយតោះតាហេមួយពីរបីចង់មើលអាឡាទៀតអត់មានអាឡាស៊ីននឹងអាឡាអបស៊ីនយ៉ាអីមានអាឡាស៊ីនទៀតតោះតាឡាដែរលេងស៊ីនទៅទៅយកស៊ីនមួយបានទេតោះមិនក៏បានឯស្រួលខ្លួនឯងទៅយ៉ាយ៉ាអាចកាច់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 អូហូអមតាតោតោះអានេះអាឡាអបស៊ីនណែនេះអាស៊ីនអឺធំណាស់ជើងខ្លាំងប្រចាំក្រុមយ៉ាខ្ញុំខ្លាចបែកឈាមខ្ញុំមកនេះតោះកាមេរ៉ាចាប់គាត់កុំចាប់ខ្ញុំខ្ញុំប្រាប់ហើយរៀមអាយខ្លាចអត់ឈប់មេនោះវាពិសេសបន្តិចតតាហួរជើងបន្តិចបានអាឡាតចេញហួរមួយឡា
บ้านนี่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 อ่ะตอนบ้านนี่บ้านบองใบตองบ้านฉันนี่ทำงานเพื่อบ้านยังมันอยู่ตรงนี้ยังเพื่อเอาหวานเพื่อตามยังบ้านมองโอเคโอเคตามมวยบ้านบ้านบ้านมวยปีใบระบองกระบายระบองพุทธิสารจังเบิดมวยห้ามใหญ่เตี้ยชกใหญ่ชอบไปนี่มาไปตั้งได้เจ๊กอมเพชรรอได้มวยปีใบโอ้ยเวทนีนะลูกเอ้ยอ้าวสรุปดำเนินไงอาก็จ้าจะสำเร็จจะทำไงมาเทียนว้าวมาดามาดาบ้านเชียงมาขมุกมาบ่าสมเชษฐิกรรมที่กันในการบรรดาชื่นบันไดคาราบาบชื่นกันยาไปสิบปีมาได้บ่าสมเชษฐ์นี่พี่ผมจ้าเกิดท่าโคตรเจ้าอ๋อบานบานกระโดดทมุนบานบ่าสมเชษฐ์พี่ทราบบ่าอดรงวันก็ไปอดรงวันคนจะได้ដាក់កបាក់បាត់ដាក់កបាក់បាត់បងប្អូនមានខារបាយទេចាខ្ញុំសាអាណាបងប្អូនអូអូអូនេះតែមកអឹកចូលប៉ុណ្ណឹងរមបានប៉ុណ្ណឹងមិនធម្មតាអូឃើញថារសជាតិចង់និយាយថាសម្រាប់បងប្អូនអ្នកបើកបររថយន្តក៏ដូចជាធ្វើដំណើរតាមផ្លូវពេលយប់ជាពិសេសណាបើសិនជាអាចគាត់ញ៉ាំដល់ហ្នឹងគឺទៅស្វាហ្មងដាក់ទៅគឺថាមិនមែនថាអីយើងចឹងឲ្យមានភាពច្បាស់លាស់ដាក់ទៅជូអែមជូអែមជូអែមចឹងគឺថាងុយគេញ៉ាំម៉េចក៏យើងមានសុខភាពដែរតែទៅគឺយើងស្វាពីការគេចឹងឃើញថាអរគុណច្រើនមែនតើចំពោះខារ៉ាបាចាស់គឺរសជាតិគាត់ឆ្ងាញ់តិចៗចាស់ឲ្យកន្លែងដែលលេងញ៉ាំបាញ់មិញហ្នឹងបងបើសិនមានកន្លែងណាឲ្យឆ្គមឆ្គងអីឆ្គមខាងតែអភ័យទៅផងដែរដូចថាជាមួយទីទី1បងអធិមខ្ញុំគឺគាត់អត់ចេះធ្វើឲ្យរបៀបទៅលើឆាកទាំងចឹងហើយខ្ញុំក៏អាចធ្វើដែរខ្ញុំវាយស្លាប់លើហើយខ្ញុំអត់ឲ្យទេនិយាយញ៉ៃអីនៅអត់ទេហើយទាំងចឹងហើយហើយទៅអរគុណច្រើនណាចំពោះហើយសង្ឃឹមថាបងប្អូននៅទីនេះក៏ដូចគេថាអត់ជាប្រកាន់អីណាអរគុណច្រើនអរគុណចំពោះសិនស៊ីដល់ប្រោជិតជួយខ្ញុំអរគុណដល់ខារ៉ាបាវជាពិសេសគឺថាបងស្រីខ្ញុំគឺហ្វេនហ្មងខារ៉ាបាវគឺថាអត់បានទេណាតាមផ្លូវទៅខេត្តណាដកអាការមកបិទឆ្មោកអាការស្អីគេបងខារ៉ាបាវនោះខ្លួនណាបាទតាមតាមទិញទុករហូតដល់អង្គច្នាញ៉ាំមកទៅអរគុណសូមជម្រាបជូនពេជ្រសុភាជាថ្មីម្ដងទៀតអរគុណច្រើន